បាទសូមអរគុណសម្រាប់ការគាំទ្រទាំង2 channel ទាំងសិតរៀនភ្លេងក៏ដូចជា channel Moharith Rin Music School ដល់ពេលនេះខ្ញុំសូមធ្វើការបတ်បង្ហាញទៅលើបတ်ចម្រៀងហោមរងពីរបတ်ជាប់គ្នាទាំងបတ်នារីលង្វែកនិងបတ်ដំណើរខ្មែរបាទនេះគឺជាបတ်ចម្រៀងបែបប្របេនីសម្រាប់បတ်ចម្រៀងដែលខាងបងប្អូនភ្លេងបុរាណយើងគាត់យកទៅប្រើប្រាស់ហើយសម្រាប់ឥឡូវនេះយើងយកមកប្រើប្រាស់ទាំងទម្រង់បែបសម័យបូកបញ្ចូលទាំងឧបករណ៍បុរាណដើម្បីឲ្យសពន្ធភាពគេថាសពន្ធអសិស្រ័យបែបគេថាភាពនៃការឆាតឆាយនៃបတ်ចម្រៀងប្របេនីរបស់យើងក៏ដូចជាការសម្រួលទៅលើអកលខ្លះខ្លះដើម្បីធ្វើឲ្យបទចម្រៀងនេះកាន់តែគេថាសភ័ណភាពកាន់តែល្អប្រសើរជាងមុនផងដែរទាំងបទចម្រៀងនារីលង្វែកនិងដំណើរខ្មែរខ្ញុំនឹងលេងជាពីរចប់សម្រាប់លោកអ្នកបងប្អូនអាចយកទៅហាត់រៀនលេងជាមួយនឹងគ្នាបាទអញ្ចឹងសម្រាប់បទចម្រៀងនេះបាទបទដំណើរខ្មែរជា melody ទាំង2បទនៃនារីលង្វែកនិងបទដំណើរខ្មែរអញ្ចឹងខ្ញុំសូមធ្វើការបទបង្ហាញទៅលើអាកោឡាមីណើអកហ្វាអកសល់សេតបាទហើយយើងចូលនឹងបတ်ដំណើរខ្មែរអកសល់កដូអកឡាមីណើអកសល់អកដូ
ដូឡាមីណឺអាកសលអាកដូកដូអានេះដូសេតកូហ្វាអាចកសលសេតអាកដូវិញមានអកសលកោដូបាអកឡាមីណអកសលបាកោដូសេតកោបាកោសលសេតកោដូគាត់ជាការបတ်បង្ហាញយឺតៗដើម្បីលោកអ្នកបងប្អូនបានឃើញដៃហើយសំខាន់តែប្រៃតោះរៀងរៀងល្អល្អបន្តិចដោយសារភ្នែកមើលផងដៃលេងផងអញ្ចឹងរៀងអាចដាក់ដុំតិចបាទនៅពេលនេះសូមយើងទៅជាមួយគ្នាបាទបတ်ដំបូងគេគឺបတ်នារីលងវែកខ្ញុំលេងជា2-3 ចប់បន្ទាប់មកខ្ញុំនឹងឆ្លងទៅបတ်ដំណើរខ្មែរThank you.
ាទសូមអរគុណហើយក៏សូមខន្តីអភ័យទោសសម្រាប់នឹងការលេងមិនធ្វើបានល្អទាំងដៃឆ្វេងដៃស្ដាំរៀងតាក់ដៃតាក់ជើងតិចហាសូមអធិស្ឋានហើយទោះបីយ៉ាងណាក៏ដោយសង្ឃឹមថាលោកអ្នកបងប្អូននឹងអាចយកទៅហាត់រៀនជាមួយនឹងអាកោថ្មីនឹងមេឡូឌីនារីលងវែកក៏ដូចជាដំណើរខ្មែរហើយសូមអរគុណសម្រាប់មកការគាំទ្រសម្រាប់ខ្ញុំបាទជាគ្រូមហារិទ្ធក៏ដូចជា channel YouTube Moharith Rin Music School ក៏ដូចជា channel សិទ្ធរៀនភ្លេងផងដែរសូមជួយ like ជួយ share ជួយ comment សម្រាប់នៅក្នុងបទចម្រៀងនីមួយៗដើម្បីឲ្យខ្ក្នុងអាចធ្វើនៅវីដេអូបន្តបន្តក្នុងការបង្ហាត់បង្រៀនប្រសិនបើលោកអ្នកបងប្អូនចំណាប់អារម្មណ៍ទៅលើ link Telegram លោកអ្នកបងប្អូននឹងអាចចូលនៅក្នុងក្រុមនោះថ្ងៃក្រោយលោកអ្នកបងប្អូនងាយស្រួលពេលដែលខ្ញុំនឹងធ្វើវីដេអូថ្មីថ្មីទៅលោកអ្នកបងប្អូនមិនចាប់បាច់ចូលនៅក្នុង YouTube ទេខ្ញុំនឹងលីងវីដេអូមេរៀនថ្មីថ្មីចូលនៅក្នុងក្រុមនោះតែម្ដងងាយស្រួលលោកអ្នកបងប្អូនគ្រាន់តែចូលក្នុងក្រុមនឹងឃើញវីដេអូផ្សេងផ្សេងទាំងពីរ channel ដែលខ្ញុំបានរៀបចំលោកអ្នកបងប្អូនហើយប្រសិនបើលោកអ្នកបងប្អូនចំណាប់អារម្មណ៍ក្នុងការរៀនជាមួយខ្ញុំបាទផ្ទាល់សម្រាប់លេខទូរស័ព្ទ092093លោកអ្នកបងប្អូននឹងអាចឆាតមកផ្ទាល់ហើយនឹងចំណាប់អារម្មណ៍ក្នុងការរៀនជាមួយខ្ញុំផ្ទាល់នៅក្នុងសាលារបស់មហារិទ្ធរបស់យើងខ្ញុំផងដែរនៅពេលនេះខ្ញុំសម្រាប់គ្រូមហារិទ្ធសូមអរគុណហើយសូមថ្លែងអំណរគុណលោកអ្នកបងប្អូនសម្រាប់ការតាមដានវីដេអូ channel របស់យើងខ្ញុំកន្លងមកបាទសូមអរគុណបាទសូមជម្រាបលា